ាទស្សនិកជនជាទីគោរពសូមបង្រារំមើលទទួលជ្រាបជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបណ្ដាញទូរស័ព្ទដ៏ធំរបស់អាមេរិកគឺ Verizon នេះពេលថ្មីៗនេះត្រូវបានរាយការណ៍មកថាក្រុមនឹងលក់ទ្រព្យសម្បត្តិមួយចំនួននៅក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនបន្ទាប់ពីខាតបង់ប្រាក់អស់រាប់ពាន់លានដុល្លារអាមេរិកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Bloomberg នេះពេលថ្មីៗនេះក្រុមហ៊ុនបណ្ដាញទូរស័ព្ទដ៏ធំរបស់អាមេរិក Verizon ត្រូវបានរាយការណ៍មកថាក្រុមនឹងលក់ទ្រព្យសម្បត្តិមួយចំនួននៅក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយឬហៅថា Media Asset បន្ទាប់ពីខាតបង់ប្រាក់អស់រាប់ពាន់លានដុល្លារអាមេរិកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Bloomberg នៅថ្ងៃទី2ខែឧសភាឆ្នាំ2021ប្រភពដែលជិតស្និទ្ធបានលួចបង្ហើបបានដឹងថាក្រុមហ៊ុន Verizon គ្រងលក់ Media Asset ទៅឲ្យក្រុមហ៊ុន Apollo Global Management ដោយនៅក្នុងនោះរួមមានកម្មវិធី AOL និង Yahoo បើតាមប្រភពបញ្ជាក់ឲ្យដឹងថាក្រុមហ៊ុន Verizon បាននឹងពិភាក្សាជាមួយនឹងក្រុមហ៊ុន Apollo Global Management ពាក់ព័ន្ធទៅនឹងតម្លៃដោយនៅក្នុងនោះអាចចន្លោះពី4ទៅ5ពាន់លានដុល្លារអាមេរិកខណៈដែល AOL និង Yahoo កាលពីជាង10ឆ្នាំមុនគឺមានតម្លៃនៅលើទីផ្សារសរុបចូលគ្នាជាង100ពាន់លានដុល្លារអាមេរិកកិច្ចព្រមព្រៀងទិញលក់រវាងក្រុមហ៊ុនទាំងពីរនេះត្រូវបានគេរាយការណ៍មកថាអាចនឹងត្រូវបានធ្វើឡើងនៅដើមសប្តាហ៍នេះដោយសារតែក្រុមហ៊ុន Verizon មិនមានពេលច្រើនឡើយព្រោះរវល់តែពង្រីកបណ្ដាញទូរស័ព្ទរបស់ខ្លួនជាមួយបច្ចេកវិទ្យា 5G